គឺជាបទចម្រៀងឆ្លើយឆ្លងជាមួយនឹង speaker Sonicare S16 21បងប្អូនទាំងគ្នាខ្ញុំរំភើបមែនតើអឺ micro នេះ speaker នេះគឺច្រៀងពីរោះមែនតើគាត់ថាខ្ញុំច្រៀងក្នុងផ្ទះវាបើកខ្លាំងវារៀងអូតោវាហក់បាទតែបងប្អូនទាំងគ្នាមកយកដាក់ចាក់ក្រៅផ្ទះច្រៀងលេងកំសាន្តណាអូយខ្ញុំនិយាយចឹងយកទៅបោះតង់យកទៅមាត់ទន្លេមាត់សមុទ្របាមាត់បឹងមាត់លូអីអូហូយបងប្អូនទាំងគ្នារស់មែនតើបាទអត់ចាញ់ខ្សោះទេបងប្អូនទាំងគ្នាសម្រាប់ម្ដងមួយនេះបាទអូហូយបាទអូយថ្មក៏កាន់ជាងក៏ពីរោះអញ្ចឹងបងប្អូនទាំងគ្នាកុំភ្លេចតម្លៃតាម159ដុល្លារបងប្អូនទាំងគ្នាវឺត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  បើសម្រាប់អូនវិញអូនគិតថាឲ្យ10លើ10ហ្មងច្រៀងសូត្រល្អណាចាច្រៀង ឲ្យ20លើ10ដោយសារតែតម្លៃរបស់វាគឺវាធូរតែម្ដង អូខេច្រៀងព្រោះទៀត ហ្នឹងហើយ ចូលមើល page ប្តីខ្ញុំឬ TikTok ខ្ញុំកម្រចេះច្រៀងខារ៉ាអូខេនេះលើកទី1ដែលខ្ញុំមកច្រៀងឆ្លើយឆ្លងមួយប្តីខ្ញុំសូមទៅ PA ប្តីហើយ បាទថ្ងៃនេះជាមានអ្នកឆ្លើយឆ្លងពីអ្នកប្រភរិយាបាទអញ្ចឹងកុំភ្លេចបងប្អូនទាំងគ្នាទស្សនាវីដេអូហើយកុំភ្លេចមកទិញផងបាទបាទអញ្ចឹង